វាយជំនួសគេដែរ វាយជំនួសបងដុំដែក វាយជំនួសដុំដែកដែរ បាទ អេអាទិត្យមុនអូអាទិត្យមុនផ្ដួលដៃគូណា បាទ OK អញ្ចឹងអាទិត្យនេះវាយបានទៀតមើលអឺចុះមិនបានផ្ដួលបានជំនួសដុំដែកអាឥឡូវទៅជួបអឺអ្នកក្លាហានសេរីថ្មីវិញណាអមឈ្ងុយមែនអីខ្មៅវែកហ្នឹងហ៎ ជៀន ជឿនឹងខ្មៅវែកណាធ្វើអីមកហូបអីគេ ឆាក្តៅ ឆាក្តៅហ៎ បាទ ចុំអូថ្ងៃហ្នឹងចុងភៅមាន3មានប៉ុន្មានអ្នក ពីរនាក់គ្រូ 2នាក់2នាក់មិនមាន4នាក់អូមកអែបអបតែឆាក្តៅហ៎អានោះស្អីគេនឹងឆាឬក៏ចៀន ឆា ឆាហ៎អូបាទឥឡូវបាទឥឡូវសួរវិញ OK អឺអីគេអឺប្រកួតថ្ងៃណា គាត់ថ្ងៃទី15 15ហ្នឹងហ៎ បាទ វាយជំនួសគេដែរ វាយជំនួសបងដុំដែក វាយជំនួសដុំដែកដែរ បាទ អេអាទិត្យមុនអូអាទិត្យមុនផ្ដួលដៃគូណា បាទ OK អញ្ចឹងអាទិត្យនេះវាយបានទៀតមើលអឺចុះមិនបានផ្ដួលបានជំនួសដុំដែក បងដៃគាត់កាត់បោសវះដៃ បោសហ៎ បាទ ចុះឮថាអឺបងប្អូនខ្លះថាអាដុំដែកជួបដៃគូចាស់អត់ហ៊ានវាយ ពួកគាត់លបោសគាត់វះលវាយញ៉ាំអីគ្រូ វះដៃហ៎ បាទ អញ្ចឹងមិនមែនមិនកិច្ចមិនកិច្ចដៃគូទេ គាត់មិនកិច្ចទេគាត់អត់ចេះកិច្ចទេដៃ ខ្លារខិនចេះកិច្ចទេ មិនចេះកិច្ចទេ OK ឥឡូវអឺឥឡូវនេះជួបអីជួបជាមួយបញ្ញាភក្ត្រាដែលជាកីឡាកររបស់កូនសិស្សលោកគ្រូបញ្ញា បាទ គាត់នឹងអត់បានទេណាដៃធ្ងន់ណាស់ណា ដៃធ្ងន់ដល់សាកសិនគ្រូ បាទ ដល់សាកសិន ដល់សាកសិនណា បាទ អីក្លៀកខ្លាំងណាស់ជើងឯករងណា បាទសាកដល់សាកមិនដឹង ហ៎ ដល់ខ្សែវាមិនដឹង ដល់ស្អីវាមិនដឹងហ៎ បាទ បញ្ញាភក្ត្រាឃើញគាត់វាយហ៎អេទៅឲ្យទឹកដែរតា បាទខ្ញុំទៅឲ្យតឹងដែក ទៅឲ្យទឹកដុំដៃដែរតា បាទ ហ្នឹងមួយម្នាក់ហ្នឹងឯងដែលបាន1500 1500ឥឡូវគេទៅផ្ទះបាត់គេទិញម៉ូតូមួយតិចគ្រូទិញម៉ូតូឲ្យមួយហើយឥឡូវត្រៀមខ្លួនហើយណា ត្រៀមខ្លួនហើយ100%គ្រូ អឺមានអីប្រាប់ទៅបញ្ញាភក្ត្រា ខ្ញុំចង់ប្រាប់ទៅគាត់ថា ដុំដៃកិច្ចឬក៏អត់កិច្ច បើបានប្រកួតជាមួយខ្ញុំសូមកុំថយ សូមកុំថយហ៎ បាទ យ៉ាត់គេវាយវិញយ៉ាត់ថយវិញណា អត់អីទេគ្រូថយមានតែចូលថយចូលដល់តែអត់អេឡង់มันអាចថយ ថយថយក្បាច់ហ៎ បាទ អត់មានថយរត់ទេ បាទ អត់អត់ឲ្យខូចពូជណាយ អត់អត់ដាច់ខាតខ្ញុំអត់ឲ្យខូចទេ ចុះឲ្យត្រៀមខ្លួន100%មកធ្វើម្ហូប បើជួយអូបងអូនអត់សូវ អាហ្នឹងវេននេះ អត់វេនទេគ្នាអត់សូវចេះធ្វើ អឺ ម្ហូប គ្នាអត់ទៅចេះជួយចូលមកជួយប្រាប់ បាទ អូអាហ្នឹងជួយ តែពិត គ្នាទេ វេនគាត់ទេតែខ្ញុំ វេនគាត់ទេ បាទ តែគាត់អត់ទៅចេះហ៎ បាទ អញ្ចឹងមកជួយប្រាប់សិន បាទ អូអាហ្នឹងអាហ្នឹងគេត្រូវប្រាប់តគ្នាអញ្ចឹងហ៎ បាទគ្រូ OK កុំឲ្យអត់ចេះណា អូអញ្ចឹងមកនេះត្រូវចេះទាំងអស់គ្នា បាទត្រូវចេះទាំងអស់គ្នាកុំឲ្យឲ្យលំអៀង ហាមិនមែនមានអ្នកខ្លះចាំហូបទេ បាទកុំឲ្យអ្នកខ្លះចាំហូបថ្ងៃក្រោយគេអត់ធ្វើអីចឹងទៅ OK យើងបានជួយប្រាប់គេក៏គ្រាន់ដែរមានថ្ងៃ OK មានថ្ងៃខ្លះយើងបានសម្រាប់ ឥឡូវឥឡូវអឺអញ្ចឹងប្រាប់ទៅបញ្ញាភក្ត្រាណាអញ្ចឹងប្រាប់ទៅបញ្ញាភក្ត្រាថាម៉េច សាកសិនទៅជាមួយទីម សាកសិនណា បាទសាកសិនទៅ សាកសិនទៅអឺមានមានអីមានអីអរគុណទៅលោកគ្រូបញ្ញាលោកគ្រូមហាដឹង ខ្ញុំអរគុណដែលបានដែល ឲ្យកូនសិស្សមកជួបខ្ញុំ សិស្សជួបខ្ញុំបាទ មកយូរអី ដែល ប្រមូលគ្រូបញ្ញា យូរ អេអត់មានគីមកយូរទេបែកបែកក្បាលហ៎គ្រូអត់មានចេះផងឥឡូវព្រួលគ្រូបញ្ញាឥឡូវព្រួលគ្រូបញ្ញាដាក់មកយូរទៅ អត់អីអត់អីអត់អី អត់ទេ អត់វល់ទេ អត់វល់ទេ បាទខ្ញុំ សាកសិនហ្មងហ៎ បាទមានសាកសិន បាទ OK អរគុណច្រើនអរគុណជួបគ្នាអ្នកខេត្តព្រះវិហារ បាទ OK អរគុណ អរគុណច្រើនពុកម៉ែបងប្អូននេះហើយឈុតសម្រក់គីឡូសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការឈុតសម្រក់គីឡូបាទកូនសិស្សរបស់ក្លឹបបណ្ដាខ្លារខិនត្រូវការសម្រក់គីឡូអត់មានន័យពិបាកទេមានតែមួយឈុតនេះរូតពីមុខរឹបដៃរឹបជើងអញ្ចឹងគឺថាដើរក៏បានរត់ក៏បានហាត់ប្រានធ្វើការងារតិចតួចនៅក្នុងក្លឹបក៏បានគឺថាស្រកគីឡូធានាធានាថាស្រក100%ហើយស្វិតតាន់បាទពាក់មួយឆ្ងាញ់មួយឆ្នាំមិនទាន់ទៅណាផងបាទនេះយកយៈផ្លែមិញឡុងអាដាឥឡូវយកយៈផ្លែបាទពាក់ឈុតនេះហើយគឺថាអង្គុយលេងហូរញើសសាហាវ ហូរញើសសាហាវបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាណែមកមើលនាយឆានវិញម្ដងនាយឆានគឺអង្គុយក្រោមដើមកខុបហូរញើសស្រក់ញើសតក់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 អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់សម្រក់គីឡូមានមួយឈុតនេះហើយគឺមិនចាំបាច់ភ័យព្រួយទេបាទហាមតែអង្គុយហាមតែពាក់មួយឈុតនេះហើយទៅអង្គុយក្នុងម៉ាស៊ីនត្រជាក់ទេអានឹងអត់ហូរញើសតែឲ្យតែក្រៅពីម៉ាស៊ីនត្រជាក់ណែតក់ញើសហូរសាហាវមែនតើអរគុណច្រើនអញ្ចឹងបងប្អូនកុំភ្លេចណាមើលនៅក្នុងមួយឈុតនេះមានសំណាញ់បាទទាំងអាវទាំងខោតែម្ដង។